បាទអនុញ្ញាតក៏ពីសុខបងប្អូនទាំងអស់គ្នាថ្ងៃនេះវិត្រឡប់មកជួប admin តែថ្មីម្ដងទៀតហើយជាមួយនឹងរយឆ្នោតយួនប្រចាំថ្ងៃតែថ្ងៃនេះផងដែរយើងត្រូវនៅថ្ងៃទី3ខែ7ឆ្នាំ2026នេះបងប្អូនបងប្អូនអ្នកខ្លះដែលបានយកតម្រូវរបស់ admin យកទៅផ្សងសំណាងនៅថ្ងៃទី2ហើយបានចូលក៏ពិតជាខ្ញុំប្រាប់ admin ណាមួយផងណាហ្នឹងហើយថាបានយកតម្រូវរបស់ admin ចិត្តផ្សងសំណាងใครបានចូលឬក៏បានក្បែរក្បែរឬហើយយក admin ទៅឆ្នៃថែមទៀតចឹងណា ហើយអាចកំតាប់នេះផងដើម្បី admin មិនដឹងថាបងប្អូនពិតជាបានយកហើយបើ admin យកទៅផ្សងសំណាងទៅយកទៅកែច្នៃបន្ថែមខ្លួនឯងទៀតចឹងណាហ្នឹងហើយ OK អញ្ចឹងពី admin ទៅវិញគឺអត់មានអីច្រើនទេគឺពឹងបងប្អូនតែម្យ៉ាងទេហើយពឹងបងប្អូនអរគ្នាជួយជួយ subscribe admin អ្នកមួយផងចុច subscribe លើ channel របស់ admin ណាហ្នឹងហើយហើយបើបាន subscribe ហើយកុំភ្លេចដាក់សញ្ញាកណ្ដឹងហើយចុច like លើវីដេអូមួយនេះផងណាដើម្បីជីកណាងចិត្តដល់ admin ថាបងប្អូនពិតជាចូលចិត្តវីដេអូរបស់ admin និងតាម admin តាមអានទៅ admin រហូតចឹងណាហ្នឹងហើយហើយមួយវិញទៀតផងដែរ admin មាន channel Telegram មួយដែលជា channel VIP ចាប់ទម្លាក់គ្រប់ទម្លាក់អឺអធិស្ឋានមិន channel ពីគ្រប់ Telegram យើងទម្លាក់អឺទម្លាក់ប្រចាំម៉ោងប្រចាំម៉ោងមានម៉ោងព្រឹកដល់យប់ចឹងណាមានទម្លាក់រហូតហើយទម្លាក់គឺទម្លាក់ពី admin ផ្ទាល់តែម្ដងហ្នឹងហើយអញ្ចឹង admin តែងតែទៅមួយច្បាស់ច្បាស់ជាងបងប្អូនហើយមិនសិនវិញនេះអឺ admin ទម្លាក់ប្រចាំម៉ោងក្នុងក្រុមមានអ្នកចូលច្រើនហ្នឹងហើយមានអ្នកចូលច្រើនព្រោះអី admin ដាក់ចូលចាំចាំណាសម្រាប់ឆ្នោតពេលថ្ងៃពេលនេះអីចឹងណាត្រូវច្រើនហ្នឹងហើយហើយ admin ខ្ញុំចាំមកថាទៅអឺមួយបងនេះក្នុងវីដេអូនេះគឺ admin ផ្ដោតទៅលើម៉ោង4និងម៉ោង6បងប្អូនមកស្ដាប់ឆ្នោតយួនមីណោះហ្នឹងហើយហើយនិយាយទៅបងប្អូនអាចយកសងសំណាគ្រប់បានបានមិនប្រកបបងប្អូនអឺសងសំណាដល់ admin ទេអាចសងសំណាគ្រប់បានបានចឹងណាហ្នឹងហើយ OK អញ្ចឹងកុំឲ្យខាត់ពេកតើយើងចូលទៅកាន់តម្រូវរបស់យើងតែម្ដងទៅសម្រាប់របស់យើងថ្ងៃនេះផងដែរគឺតើថ្ងៃទី3ខែ7ឆ្នាំ2026បងហ្នឹងហើយហើយយើងមានលេខធំចំនួន2ខ្ទង់និងពីរលេខចំនួន3ខ្ទង់និងលេខធំឬក៏លេខ3លេខនេះគឺយើងចំនួនចំនួន2ខ្ទង់ហ្មង OK ចឹងលេខដំបូងគេរបស់យើងគឺលេខអូបាទលេខអូហើយមាន2ខ្ទង់មានលេខ30គត់និងលេខ7គត់បងប្អូនអាចយកសងសំណាងបានសម្រាប់លេខអូបងប្អូនអាចយកសងសំណាងបានពីរលេខនេះហ្នឹងហើយសម្រាប់ពីរលេខពីរលេខមានមានលេខខ្ទង់អញ្ចឹងថាពីរលេខមានលេខចាស់លេខ89 51និង75បងប្អូនអាចយកគុណទៅថែមបានទៅលេខខ្ទង់ហ្នឹងអាចគុណទៅថែមបានមិនពីរកាន់តែច្រើនចឹងណាហ្នឹងហើយហើយសម្រាប់លេខធំឬក៏លេខ3លេខនេះ admin ដាក់លេខ322និង610ហ្នឹងបងប្អូនអាចយកសងសំណាងបាននិងគុណបន្ថែមទៅមានទាំងពីរលេខមានទាំងលេខធំហ្នឹងអាចគុណថែមបានដើម្បីភាគរយចូលកាន់តែច្រើនចឹងណាបើសិនជាបងប្អូនអត់ចង់គុណវាភាគរយវាចូលកាន់តែតិចចឹងវាត្រែងយើងវានេះដែរតែបើគុណវាអត់ច្រើនតិចប៉ុន្តែភាគរយចូលច្រើនគ្នាដែរ OK ចឹង admin តែមានប៉ុណ្្នឹងទេជូនបងអូនអូនអរនេះចូលរួមនេះហេងហេងគ្រប់គ្នាbye bye.